ចាយល់សួរកូនកូនទាំងអស់គ្នាអរគុណច្រើនចាអញ្ចឹងកូនកូនបានរៀបចំសម្រាប់ធ្នាប់ទាំងអស់គ្នាហើយចាអរគុណច្រើនអរណាស់អរគុណហើយឥឡូវនេះគឺអ្នកគ្រូនឹងពិនិត្យមើលវត្តមានរបស់កូនសិស្សទាំងអស់គ្នាមានឈប់អីកូនចាអត់មានអ្នកឈប់ទេអញ្ចឹងកូនមកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះវត្តមាន0ហើយយើងមកទាំងអស់គ្នាចាឥឡូវនេះគ្រូសុំសួរកូនទាំងអស់គ្នាតើកូនបានធ្វើកិច្ចការងារផ្ទះដែលអ្នកគ្រូបានដាក់ឲ្យកាលពីម្សិលមិញអត់កូនចាអរណាស់អរគុណច្រើនអញ្ចឹងឥឡូវកូនទៀងទាត់ចម្លើយដែលកូនបានធ្វើនៅក្នុងសៀវភៅរបស់កូនជាមួយនឹងកិច្ចការដែលអ្នកគ្រូបានកែតម្រូវនៅលើតាធានចាឥឡូវកូនមើលទាំងអស់គ្នាចាអញ្ចឹងកិច្ចការផ្ទះរបស់កូនកាលពីម្សិលមិញគឺអ្នកគ្រូបានឲ្យកូនបំពេញល្បះចាដែលល្បះទី1ពូវេដាំចាពូវេដាំអីកូនចាដាំដំណាំចារីឯល្បះទី2គឺវ៉ារីយំវ៉ារីយំអីកូនចាតវ៉ាចាទី3ចាវ៉ារីចុះពីលើអីកូននាវាពីលើនាវាចាអញ្ចឹងឥឡូវមើលតើកិច្ចការដែលកូនបានធ្វើនៅក្នុងសៀវភៅហើយនៅកិច្ចការដែលអ្នកគ្រូបានបង្ហាញនៅលើក្តារខៀននេះត្រឹមត្រូវដែរឬទេវ៉ាវអរណាស់អរគុណច្រើនអត់ទេដៃអស្ចារ្យឲ្យខ្លួនឯង1 2 3អស្ចារ្យចាអរណាស់អរគុណច្រើនចាបន្តមកទៀតតើកូនកូនទាំងអស់គ្នាបានចងចាំដែរឬទេកាលពីម្សិលមិញអ្នកគ្រូបានបង្រៀនណាពីអ្វីខ្លះនៅក្នុងមេរៀនរបស់យើងហើយកូនណាចាំមើលចាអរណាស់អរគុណច្រើនឥឡូវអ្នកគ្រូបង្ហាញនៅបានពាក្យដើម្បីរំលឹកនៅមេរៀនចាស់របស់យើងទាំងអស់គ្នាចាឥឡូវកូនមើលពាក្យទី1ពាក្យអីកូនចៅវ៉ាចាអរណាស់ពាក្យថាចៅវ៉ាចុះពាក្យទី2កូនតវ៉ាចាអរណាស់ពាក្យតវ៉ាចាមានពាក្យអីទៀតកូនរ៉ាំរ៉ៃរ៉ាំរ៉ៃចាល្អណាស់អរគុណច្រើនចាហើយមានពាក្យអីគេទៀតកូនឈប់ចាំមួយភ្លែតណាចាមានពាក្យអីទៀតកូនអាយ៉ៃចាអាយ៉ៃនិងពាក្យចុងក្រោយពាក្យទី5ពាក្យអីកូនរណារចាល្អណាស់អរគុណច្រើនឥឡូវទៀតអីអស្ចារ្យខ្លួនឯងម្ដងទៀត1 2 3អស្ចារ្យអរគុណច្រើនចាអញ្ចឹងថ្ងៃនេះតើកូនកូនទាំងអស់គ្នាដឹងដែរឬទេអ្នកគ្រូនឹងបង្រៀននៅមេរៀនអ្វីដល់កូនទាំងអស់គ្នាចាឥឡូវកូនមើលទាំងអស់គ្នាហើយស្ដាប់ទាំងអស់គ្នាឥឡូវនេះគឺសួរមួយជារៀងរាល់ថ្ងៃតើកូនកូនដែលលាងដៃដែរទេចាអរណាស់ចាកូនលាងដៃនឹងអ្វីខ្លះសាប៊ូសាប៊ូចាល្អណាស់ឥឡូវកូនស្ដាប់មើលសាប៊ូចាឥឡូវអ្នកគ្រូឲ្យកូនរកសូរដើមនៃពាក្យមួយគឺប៊ូតើកូនដឹងទេតើពាក្យប៊ូមានសូរដើមអ្វីកូនបូចាល្អណាស់ចាគឺពាក្យប៊ូមានសូរដើមបឺចាអញ្ចឹងដើម្បីបានសូរដើមបឺតើយើងត្រូវស្គាល់នៅតួអក្សរអ្វីយកតួអក្សរអ្វីផ្សំជាមួយនឹងតួអក្សរអ្វីបានទៅចេញជាប៊ូចាឥឡូវកូនមើលអ្នកគ្រូទាំងអស់គ្នាអ្នកគ្រូនឹងសរសេរតួអក្សរប៊ូឲ្យកូនបឺឲ្យកូនមើលណាគឺយើងយកតួអក្សរបចាដាក់ជាមួយនឹងត្រីស័ព្ទចានេះគឺតួអក្សរថ្មីគឺបឺបត្រីស័ព្ទបឺឬក៏បដាក់សក់ចាដាក់សក់កណាកូនណាចាអញ្ចឹងគឺវាបានជាតួអក្សរបឺចាឥឡូវកូនថាជាមួយនឹងអ្នកគ្រូមើលបត្រីស័ព្ទបឺបត្រីស័ព្ទបឺចាល្អណាស់អរគុណច្រើនចាឥឡូវនេះកូនស្ដាប់ទាំងអស់គ្នាណានៅពេលដែលយើងមានតួអក្សរបឺនេះហើយយើងយកតួអក្សរបឺនឹងយកទៅផ្សំជាមួយនឹងស្រៈចាផ្សំជាមួយនឹងស្រៈអ្វីខ្លះដើម្បីយើងអានទៅជាព្យាង្គចាឥឡូវកូនមើលទាំងអស់គ្នាអ្នកគ្រូនឹងយកតួអក្សរបនេះផ្សំជាមួយនឹងស្រៈអ្វីកូនមើលទាំងអស់គ្នាណាចាកូនមើលតើអ្នកគ្រូយកផ្សំជាមួយនឹងស្រៈអ្វីកូនចាគឺបអី3ចាឥឡូវកូនថាមើលបអី3ចាល្អណាស់អរគុណច្រើនអញ្ចឹងឥឡូវដើម្បីកូនចេះអានព្យាង្គទាំងអស់អ្នកគ្រូចង់បញ្ជាក់ណាជនជាតិបនេះនៅពេលដែលយើងយកទៅផ្សំស្រៈជាមួយនឹងស័ក្តិនិស័យទាំង23តួនឹងគឺបដូរសំឡេងទៅជាសំឡេងធំដោយសារតែបនេះគឺជាជនជាតិសំឡេងធំមុនបងវាអត់មានត្រីស័ព្ទនេះគឺបទៅទេនឹងគឺសំឡេងតូចប៉ុន្តែឥឡូវនេះវាយកទៅដាក់ត្រីស័ព្ទនឹងវាទៅជាសំឡេងធំអញ្ចឹងកាលណាកូនយកទៅផ្សំប្រកបជាមួយនឹង ស្រៈនិស័យគឺវាសំឡេងវាគឺប្រែប្រួលទៅតាមតួជនជាអ្នកដែលប្រើជាមួយនឹងវាប៉ុន្តែកូនចងចាំមួយទៀតចំពោះចាស្រៈអឺអសំទោសណាស្រៈមកគេគឺស្រៈអ៊ូស្រៈអ៊ីហើយនឹងស្រៈអឺកាលណាប្រើជាមួយនឹងជនជាអ្នកបនេះគឺសំឡេងវាមិនប្រែប្រួលទេវានៅតែចាសំឡេងអ៊ូបឺអ៊ូប៊ូបឺអ៊ីប៊ីសំទោសណាស្រៈអឺណាកូនណាស្រៈអឺនេះស្រៈអឺស្រៈអឺចាអញ្ចឹងនៅតែសំឡេងដដែលកូនចំណាំដល់ខ្លួនឯងចាឥឡូវនេះកូនសូមមើលទាំងអស់គ្នាអ្នកគ្រូមានតារាងសម្រាប់កូនអានជាងចាអានជាងចឹងនៅក្នុងតួប្រកបរបស់យើងមេរៀនរបស់យើងមេរៀនទី37ចាប់ជនជាអ្នកបនេះគឺមានការយកទៅផ្សំជាមួយនឹងស្រៈមានដូចជាបបអីទៅបអមបបអ៊ឺបឺបអ៊ូប៊ូបអ៊ុំ បុំ បុំបអ៊ូ បូ បូបអ៊ូ ប៊ូ ប៊ូចាអញ្ចឹងនៅក្នុងសៀវភៅរបស់កូនគឺមានដែរអញ្ចឹងកូនបើកនៅសៀវភៅចាសៀវភៅជំនួយរបស់កូនហើយអានជាមួយនឹងមិត្តភ័ក្តិណាអានជាមួយនឹងមិត្តភ័ក្តិរបស់យើងតាមជាងនីមួយនេះនីមួយចាឥឡូវកូនធ្វើទាំងអស់គ្នាណាបើកសៀវភៅជំនួយរបស់យើងនៅទំព័រទី18នៅក្នុងសៀវភៅជំនួយភាគ2ចាកូនបើកទាំងអស់គ្នាមកចាឲ្យកូនរៀនអានបន្ទាប់មកទៀតកូនអានជាមួយនឹងដៃគូរបស់យើងចាចាអរគុណច្រើនបន្ទាប់ពីកូនបានអាននៅជាងដែលកូនបានអាននៅក្នុងសៀវភៅជំនួយរួចហើយអ្នកគ្រូនឹងបង្ហាញការអានពាក្យវិញម្ដងចាតេតងជាមួយនឹងការអានពាក្យក៏ដូចគ្នាដែរកូនយកចាពាក្យដែលតេតងជាមួយនឹងជនជាអ្នកបមកចាឥឡូវកូនមើលអ្នកគ្រូសរសេរដូចជាពាក្យអីដែលកូនយកទៅថាប្រាប់ថាយកទៅលាងដៃមកយកកូនសាអីកូន សាប៊ូ ចាល្អណាស់គឺសាប៊ូចាអញ្ចឹងកូនយកមកតើយើងហាក់អ្នកគ្រូផ្សំប្រកបឲ្យកូនណាសអាសាបអ៊ូប៊ូសាប៊ូតើនេះកូនចាល្អណាស់បើតន់ហើយកូនមើលនៅក្នុងសៀវភៅរបស់កូនហើយកូនអឺទីอะไรនេះចាអញ្ចឹងមិនបាច់អ្នកគ្រូបង្ហាញកូនរួចហើយឥឡូវកូនថាជាមួយនឹងអ្នកគ្រូទាំងអស់គ្នាតោះចអែចែបអ៊ុំប៊ុំចែប៊ុំចាឥឡូវអ្នកគ្រូមានពាក្យមួយទៀតចាមានពាក្យមួយទៀតចាពាក្យខាងក្រោមនេះកូនថាដោយខ្លួនឯងបាញ់មិញអ្នកគ្រូបង្ហាញកូនអានេះយើងបង្ហាញជាមួយនឹងអ្នកគ្រូឥឡូវនេះកូនថាដោយខ្លួនឯងមើលថាឲ្យលឺមើលកូន ចៅប៊ី ចាល្អណាស់ចៅប៊ីអរគុណច្រើនអញ្ចឹងឥឡូវនេះអ្នកគ្រូក៏មានពាក្យផ្សេងទៀតនៅក្នុងសៀវភៅជំនួយរបស់កូនហើយអ្នកគ្រូបានសរសេរនៅក្នុងតារាងទីនេះអ្នកគ្រូនឹងបង្ហាញកូនទាំងអស់គ្នាចានៅក្នុងសៀវភៅជំនួយរបស់កូនក៏មានដែរចាប៉ុន្តែអ្នកគ្រូចង់បង្ហាញកូននៅលើក្រដាសនេះដើម្បីឲ្យកូនបានអានទាំងអស់គ្នាចាអ្នកគ្រូសូមបិទទៅលើនេះណាចាឥឡូវកូនមើលឃើញទាំងអស់គ្នាអីកូនចាបើឃើញហើយតាយើងមើលទាំងអស់គ្នាហើយបន្តមកទៀតចាំបើកនៅក្នុងសៀវភៅជំនួយរបស់យើងចាឥឡូវកូនមើលចាពាក្យទី1តើឥឡូវកូនអានជាមួយនឹងអ្នកគ្រូតែម្ដងទៅមិនមែនយើងប្រកបហើយទេតើសាប៊ូតាប៊ូតា ប៊ុំ ប៊ីយេចៅប៊ីប៊ីយេសាប៊ូសាប៊ូ ចៅប៊ី ចាល្អណាស់បាញ់មានកូនបានអានជាមួយនឹងអ្នកគ្រូរួចហើយឥឡូវកូនបើកសៀវភៅជំនួយរបស់កូនមកចាបើកសៀវភៅជំនួយរបស់កូនហើយអានជាមួយនឹងចាមិត្តភ័ក្តិរបស់យើងជាដៃគូទាំងអស់គ្នាចាអរគុណច្រើនបន្ទាប់ពីកូនអាននៅក្នុងសៀវភៅជំនួយរួចហើយអ្នកគ្រូក៏ឲ្យកូនបើកនៅក្នុងសៀវភៅសិក្សាគោលរបស់កូនផងដែរណាសៀវភៅសិក្សាគោលរបស់យើងក៏មានដែរ នៅក្នុងទំព័រទី48ចាឥឡូវកូនបើកហើយយើងអានជាមួយគ្នាមកចាអរគុណច្រើនបន្ទាប់ពីកូនអានរួចហើយចាអញ្ចឹងអ្នកគ្រូនឹងបង្រៀនវិទ្យាសាស្ត្រដល់កូនទាំងអស់គ្នាចាអញ្ចឹងឥឡូវអ្នកគ្រូឲ្យកូនមើលពាក្យសាប៊ូតើពាក្យសាប៊ូនឹងមានន័យដូចម្ដេចចាអញ្ចឹងពាក្យសាប៊ូនឹងមានន័យថាជាគ្រឿងដែលលាងជម្រះឬក៏យើងយកទៅលាងដៃចាបោកខោអាវឬក៏ដុសខ្លួនចាកូនអញ្ចឹងកូនដែលធ្លាប់ប្រើសាប៊ូដើម្បីលាងដៃសម្អាតខ្លួនអីដែរទេចាល្អណាស់ឥឡូវយើងបង្កើតល្បះចាទាំងអស់គ្នាឥឡូវអ្នកគ្រូបង្កើតឲ្យកូនៗទាំងអស់គ្នាសិនចាខ្ញុំលាងដៃជាមួយសាប៊ូជារៀងរាល់ថ្ងៃមុនពេលញ៉ាំអាហារចាស្ដាប់តនេះកូនចាល្អណាស់អញ្ចឹងឥឡូវកូនសាកបងជាមួយនឹងអ្នកគ្រូបង្កើតនៅល្បះប្រើពាក្យសាប៊ូនេះអញ្ចឹងសាប៊ូនេះយើងយកសម្រាប់លាងដៃដុសខ្លួនចាឬក៏យកទៅបោកខោអាវអញ្ចឹងកូនអាចបង្កើតជាល្បះបានហើយចាមើលឥឡូវកូនសាកបងបង្កើតមួយមុខចាសាប៊ូលាងចានចាសាប៊ូលាងចានក្រោយពេលយើងញ៉ាំរួចហើយគឺកូនយកសាប៊ូនេះទៅលាងចានចាឥឡូវអ្នកគ្រូមានពាក្យមួយទៀតចាគឺពាក្យអីនេះកូនប៊ីយេចាពាក្យនេះគឺពាក្យប៊ីយេអញ្ចឹងពាក្យប៊ីយេហ្នឹងគឺប៊ីយេហ្នឹងគឺជាគ្រឿងស្រវឹងចាគ្រឿងស្រវឹងដែលគេញ៉ាំទៅហើយចាអាចផ្លិចចាអញ្ចឹងប៊ីយេគឺជាគ្រឿងស្រវឹងចាអញ្ចឹងនៅពេលដែលកូនបង្កើតចាបង្កើតពាក្យប៊ីយេនេះចាកូនធ្លាប់បានឃើញឲ្យតែអ្នកញ៉ាំគ្រឿងស្រវឹងហ្នឹងគឺតែងតែគេគាត់វង្វេងគាត់អញ្ចឹងកុំគួរញ៉ាំគ្រឿងស្រវឹងអញ្ចឹងយើងអាចបង្កើតជាល្បះបានទេកុំញ៉ាំប៊ីយេចាកុំញ៉ាំប៊ីយេក៏ប៊ីយេនាំឲ្យខូចសុខភាពចាល្អណាស់អរគុណច្រើនចាអញ្ចឹងឥឡូវកូនមើលទាំងអស់គ្នាយើងចូលដល់ការអានល្បះវិញម្ដងចាអ្នកគ្រូនឹងសរសេរល្បះនៅលើក្តារខៀនឲ្យកូនទាំងអស់គ្នាហើយយើងនឹងញែកពាក្យនៅក្នុងល្បះទាំងនោះចាជាមួយនឹងអ្នកគ្រូចាឥឡូវអ្នកគ្រូសរសេរល្បះសិនណាចាឥឡូវកូនមើលនៅក្នុងល្បះដែលអ្នកគ្រូបានសរសេរនេះអ្នកគ្រូនឹងអានឲ្យកូនស្ដាប់ណាសាពូពីដុំចាស្ដាប់តនេះកូនចាល្អណាស់ឥឡូវកូនមើលតើនៅក្នុងល្បះដែលអ្នកគ្រូបានបង្ហាញកូននេះមានពាក្យអ្វីខ្លះចាល្អណាស់អញ្ចឹងឥឡូវយើងញែកពាក្យទាំងអស់គ្នាមកពាក្យទី1គឺសាប៊ូចាអញ្ចឹងពាក្យទី2អីគេកូនចាពីរអីកូនពីរដុំចាពីរដុំគឺចាប់ហើយអញ្ចឹងអ្នកគ្រូមិនបាច់ទីទៀតទេតែឥឡូវកូនអានសាករបស់អានដោយខ្លួនឯងមើលសាប៊ូពីរដុំចាល្អណាស់អរគុណច្រើនអញ្ចឹងឥឡូវនេះកូនបើកនៅក្នុងសៀវភៅសិក្សាគោលរបស់យើងដើម្បីអានល្បះផ្សេងទៀតដែលមាននៅក្នុងសៀវភៅរបស់យើងទាំងអស់គ្នាចាឥឡូវកូនបើកមើលហើយអានបន្ទាប់ពីអានដោយខ្លួនឯងហើយកូនអានជាមួយនឹងមិត្តភក្តិរបស់យើងដែលបិទសៀវភៅមួយចាឥឡូវកូនអានហើយមើលកូនហើយអ្នកចាល្អណាស់អរគុណច្រើនចាឥឡូវកូនមើលនៅក្នុងមើលជាបន្តទៀតគឺតកតងជាមួយនឹងការអានអត្ថបទខ្លីដែលកូនបានអានល្បះរួចហើយប៉ុន្តែមុននឹងអាននៅអត្ថបទខ្លីអ្នកគ្រូចង់ឲ្យកូនមើលនៅក្នុងរូបភាពដែលអ្នកគ្រូបានបង្ហាញដល់កូនទាំងអស់គ្នាសិនណាចាមើលនៅក្នុងរូបភាពនេះតើកូនបានឃើញរូបភាពមានឃើញអ្វីខ្លះនៅក្នុងរូបភាពនេះចាមើលឃើញទេកូនចាឥឡូវកូនឆ្លើយមើលតើកូនអាចឃើញអ្វីខ្លះកូនតាចាឃើញមានតាឃើញអីទៀតកូនលោតចាល្អណាស់អរគុណមានក្មេងៗលោតចាតាគាត់កំពុងតែធ្វើអីកូនអាចដឹងអីកូនគាត់ធ្វើអីគេកូនហោះខ្លែងអូឃើញបោះនេះដូចជាបង្ហោះខ្លែងចាអញ្ចឹងគាត់អាចទូទាយបានទេតើអត្ថបទរបស់យើងនៅថ្ងៃនេះចង់និយាយអំពីអ្វីកូនចាមានតាមានចៅអញ្ចឹងតាគាត់ឈ្មោះអីអញ្ចឹងទៅចាអ្នកគ្រូក៏អត់ទាន់ដឹងដែរអញ្ចឹងដើម្បីដឹងច្បាស់យើងទាល់តែអានអត្ថបទចាឥឡូវកូនមើលទាំងអស់គ្នានៅក្នុងសៀវភៅជំនួយរបស់យើងក៏មានដែរតែអ្នកគ្រូចង់បង្ហាញកូននៅលើផ្ទាំងក្រដាសនេះដើម្បីឲ្យកូនមើលកាន់តែច្បាស់ហើយអ្នកគ្រូអាចអានឲ្យកូនស្ដាប់ទាំងអស់គ្នា ចាឥឡូវកូនមើលឃើញទាំងអស់គ្នានៅចាកូនចេះអាននៅចាចាពុំទាន់ចេះទេអញ្ចឹងអ្នកគ្រូជួយអានឲ្យកូនហើយកូននៅពេលដែលស្ដាប់គឺកូនយកចិត្តទុកដាក់ស្ដាប់តើអត្ថបទនេះគឺចង់និយាយអំពីអ្វីហើយបន្តិចទៀតអ្នកគ្រូនឹងសួរដល់សំណួរដល់កូនកូនទាំងអស់គ្នាផងដែរចាឥឡូវកូនស្ដាប់ទាំងអស់គ្នាណាកូនណាចាការអានអត្ថបទខ្លីតាប៊ុំបោះសាប៊ូតាប៊ុំជាជីតាចៅពីរចៅពីរដាំដំណាំលើដីតាប៊ុំចៅពីរដើរទៅញ៉ាំមីតាប៊ុំហៅចៅពីរតាប៊ុំបោះសាប៊ូទៅចៅពីរចាស្ដាប់បានទេកូនចាឥឡូវកូនអានជាមួយនឹងអ្នកគ្រូទាំងអស់គ្នាចាការអានអត្ថបទខ្លីតាប៊ុំបោះសាប៊ូតាប៊ុំជាជីតាចៅពីរចៅពីរដាំដំណាំលើដីតាប៊ុំចៅពីរដើរទៅញ៉ាំមីតាប៊ុំហៅចៅពីរតាប៊ុំបោះសាប៊ូទៅចៅពីរចាល្អណាស់ឥឡូវកូនអានដោយខ្លួនឯងនៅក្នុងសៀវភៅរបស់កូនសៀវភៅជំនួយរបស់យើងកូនអានបើកមកឲ្យអានជាមួយនឹងមិត្តភ័ក្តិរបស់យើងនៅចិត្តចិត្តគ្នាហ្នឹងហើយបន្ទាប់មកទៀតកូនបិទសៀវភៅបិទសៀវភៅរួចហើយកូនអានតែសៀវភៅមួយក្បាលទេជាមួយមិត្តភ័ក្តិកុំភ្លេចណាចង្អុលតាមតួអក្សរនីមួយនីមួយផងចាចាអរគុណបន្ទាប់ពីកូនបានអានរួចហើយចាអញ្ចឹងអ្នកគ្រូនឹងឲ្យកូនរៀនសរសេរពាក្យវិញវិញម្ដងចាអញ្ចឹងឥឡូវកូនអង្គុយឲ្យត្រង់ទាំងអស់គ្នានៅពេលដែលយើងសរសេរពាក្យតើកូនយកអ្វីសរសេរកូនចាគឺសរសេរដាក់នៅក្នុងក្តារឈ្នួនដូច្នេះកូនរៀបចំក្តារឈ្នួនដីសឬក៏ហ្វឺកដែលកូនមានហ្នឹងដាក់នៅលើតុមកចារៀបចំឲ្យរួចរាល់ឲ្យហើយមកតោះចារៀបចំឲ្យនៅកូនចាអញ្ចឹងមុននឹងកូនចាអញ្ចឹងអ្នកគ្រូសរសេរពាក្យនៅលើក្តារខៀនបង្ហាញដល់កូនទាំងអស់គ្នាហើយបន្តិចទៀតកូននឹងសរសេរដោយខ្លួនឯងចាអញ្ចឹងឥឡូវកូនមើលបអ៊ីប៊ីយអេយេនិងរយេប៊ីយេចាអញ្ចឹងឥឡូវកូនសរសេរជាមួយនឹងអ្នកគ្រូអ្នកគ្រូនឹងបន្លឺពាក្យតាប៊ុំចាឥឡូវយើងសរសេរជាមួយគ្នាតអាតាប៊ូប៊ុំចាត្រឹមត្រូវហើយកូនចាលើកបង្ហាញអ្នកគ្រូមើលចាល្អណាស់អរគុណច្រើនឥឡូវកូនសរសេរដោយខ្លួនឯងអ្នកគ្រូនឹងបន្លឺពាក្យសាប៊ូចាឥឡូវសាប៊ូកូនសរសេរមើលចាឥឡូវកូនលើកបង្ហាញអ្នកគ្រូមើលចាល្អណាស់ឥឡូវកូនសំប្រកបឲ្យប្រាប់អ្នកគ្រូមើលតើពាក្យនឹងគេសរសេរយ៉ាងម៉េចខ្លះកូនសអាសាបូអ៊ូប៊ូសាប៊ូចាល្អណាស់ត្រឹមត្រូវអរគុណច្រើនចាឥឡូវកូនសរសេរជាឃ្លាវិញម្ដងសរសេរពាក្យថាសុំសាប៊ូចាហើយនៅកូនចាលើកមកលើកមកចាឥឡូវកូនអានជាផ្សំប្រកបឲ្យអ្នកគ្រូស្ដាប់មើលសអ៊ំសុំសអាសាបូអ៊ូប៊ូសុំសាប៊ូចាល្អណាស់អរគុណច្រើនចាអញ្ចឹងថ្ងៃនេះមេរៀនដែលអ្នកគ្រូបង្ហាញបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងជនជាអ្នកបត្រូវបានបញ្ចប់ហើយអ្នកគ្រូនឹងដាក់កិច្ចការឲ្យកូនកូនធ្វើទាំងអស់គ្នាដូច្នេះកូនសូមលើកសៀវភៅសរសេរកិច្ចការផ្ទះចូលហើយយកទៅធ្វើនៅផ្ទះទាំងអស់គ្នាចាអញ្ចឹងកិច្ចការផ្ទះរបស់កូននៅថ្ងៃនេះគឺបំពេញល្បះទៀតហើយចាចូលបំពេញពាក្យក្នុងល្បះខាងក្រោមអញ្ចឹងល្បះខាងក្រោមនេះមាន2ណាទី1ចៅពីរមានអីគេចុចចុចចុចឲ្យពីរដុំហ្នឹងកូនគិតមើលហើយកូនយកទៅដល់ផ្ទះវិញបំពេញនៅទីនេះកន្លែងចុចចុចណាកូនណាចាទី2តាប៊ុំថាកុំញ៉ាំកុំញ៉ាំអីគេចុចចុចចុចហ្នឹងអញ្ចឹងកូនសូមយកទៅបំពេញនៅផ្ទះទាំងអស់គ្នាចានេះគឺជាកិច្ចការផ្ទះយើងកូនចម្លងដាក់ចូលក្នុងសៀវភៅកិច្ចការរបស់កូនទាំងអស់គ្នាទៅហើយចូលរួមធ្វើទាំងអស់គ្នាចាអរគុណច្រើនអញ្ចឹងកិច្ចការរបស់យើងថ្ងៃនេះត្រូវបាន